ثاني من أركان الإيمان الإيمان بالملائكة عليهم السلام. هاي ركن ديبي نقنن ركن جمنام ركن إيمان كيين توجير توجبه ملائكة رب الله سبحانه وتعالى. نؤمن بأنهم عالم غيب غابوا عنا لا نراهم. يين توجير أبر بقاطها ملائكة គឺជាប្រភេទដែលនៅដែលយើងមិនអាចមើលឃើញនៅភ្នែករបស់យើងបានឡើយ خلقهم الله سبحانه وتعالى من نور الله سبحانه وتعالى បានបង្កើតពួកគេអំពីពន្លឺ يطيعون الله ولا يعصونه ពួកគេគឺអ៊ីបាដាទៅចំពោះ Allah គ្រប់វិនាទីមិនដែលធ្វើអ្វីដែលអត់ឡាហាមឃាត់ឡើយ لهم ارواح ហើយពួកគេមានញាវា واجساد ហើយពួកគេក៏មានរូបរាង وعقول ហើយពួកគេក៏មានគំនិតអកលគិតគូរ وقلوب ហើយពួកគេក៏មានបេះដូងនោមិនបិជាមីអលមឡាអិកាអាឡៃហ៊ុមសឡាមហើយយើងត្រូវជឿទៅចំពោះទាំងអស់បណ្ដាមឡាអិកាវ៉ាប៊ីម៉ាអ្លាមានអល់ឡោះស៊ុបហានូតាអាឡាមីនអស្មាអ៊ីហ៊ឹមហើយអ្វីដែលអល់ឡោះស៊ុបហានូវ៉ាតាអាឡាបាននិយាយនៅឈ្មោះរបស់ពួកគេទាំងនោះវ៉ាស៊ីហ្វាតិហ៊ឹមហើយអំពីលក្ខណៈឬក៏ស៊ីហ្វាតរបស់ពួកគេវ៉ាលអខបារអល់ឡាទីជាតអានហ៊ុមហើយអ្វីដែលអល់ឡោះតាអាឡាបាននិយាយអំពីរឿងរ៉ាវពួកគេ